នេះបងប្អូនបាទមេឃាលេងអើយបាទអស់ទាស់ណាស់បាទនេះបាទជង្គង់ហោះបាទរបស់មេឃាល្អមែនតែនបាទបត់មកកាយទៀតស្រឹបបាក់ទាត់បៃទៀតអូយបាទកាយកាចបាទសម្រាប់ការប្រកួតយុគមិញនេះបងប្អូនបាទមេឃាធ្វើបានល្អណាស់បាទចាញ់មួយមួយគឺអែមតែម្ដងវត្តមកជើងបាទដៃគូរបស់មេឃាកីឡាករចិនទីក៏កាន់តែល្អទៀតបាទតាន់នៃស្វត្តដូចគ្នាបាទប៉ុន្តែទប់មេឃាសឹងតែមិនចង់ជាប់បាទព្រោះមេឃាលេងបាទឈឺឈឺបាទសម្រាប់បាទការប្រកួតហើយណាមួយប្រាក់ឧបត្ថម្ភក៏ច្រើនដែរឥឡូវបែកបាត់ទៅហើយនេះបែកហើយបែកធំមែនទែនឈាមបាទលោកអាញាកដាជូតឈាមទៅលើបាទកីឡាករចិនសិនបាទបន្ទាប់ពីជូតឈាមហើយមេឃាតាមផ្ដាច់ទៀតបងប្អូនណាដំបូងឡើយបាទគិតថាបញ្ឈប់ការប្រកួតតែមិនបញ្ឈប់ទេបាទសម្រាប់ការប្រកួតនេះមេឃានៅតែធ្វើបានល្អបាទឥឡូវយើងទស្សនាបាទសម្រាប់ការប្រកួតជីវិតនេះជន្ទល់រាមាមកជើងខ្ទាតLook at the camera!
Kaya ko po, kung ano